ល់ថាពីច្រើនតារាគោរបស់កម្ពុជាយើងគាត់មានរបៀបថាកែចំទីរឿងទូជាងគេបន្តិចគាត់តែរបៀបលេងគឺអត់និយាយថាអាចថាបានដែរអត់ចាញ់គេដាច់ហ្មងទេតែគ្រាន់តែយើងមានការលំបាកព្រោះថាយើងមានកាយសម្បទារៀងទូជាងគេអញ្ចឹងធ្វើឲ្យយើងមានការចាញ់ប្រៀបគេមួយបាត់ហ្នឹងហ្មងតែគ្រាន់តែថាកម្ពុជាយើងកីឡាករ15នេះគាត់និយាយទៅអ្នកខ្លះគាត់ទៅលើដំបងដូចខ្ញុំអីខ្ញុំលើដំបងដែរហ្មងអញ្ចឹងគាត់ទៅមានបទសោតអញ្ចឹងធ្វើឲ្យមានការលំបាកហ្មងមានការសោកស្ដាយផងថាខ្ញុំជាលើដំបងខ្ញុំធ្វើអត់បានល្អខ្ញុំអត់បានដូចថាមានវាថាអាចយកក្របជូនក្រុមបានហ្នឹងនេះជាបទសោតមួយដែលធ្វើឲ្យខ្ញុំមាននិយាយមានការចងចាំនៅក្នុងចិត្តហើយនឹងខំប្រឹងវឹកហាត់បន្ថែមដើម្បីយកឈ្នះឲ្យបានខ្ញុំគិតថាបើអាចបើសិនជាខ្ញុំអាចមានឱកាសបានលេងជូនប្រទេសជាតិកម្ពុជាទៀតខ្ញុំនឹងខំប្រឹងប្រែងអស់ទៅសមត្ថភាពដើម្បីយកចែកជំនះឲ្យប្រទេសជាតិកម្ពុជាឲ្យបាន